សូមស្វាគមន៍ប្រិមិត្តនៅ Control Channel ASEAN Military ជាទីស្នេហាថ្ងៃនេះខ្ញុំនឹងនិយាយបង្ហាញអ្នកទាំងអស់គ្នាឲ្យដឹងថាតើប្រទេសសៀមមានរកោះប្រមាណគ្រឿងមានរកោះប្រភេទអ្វីខ្លះហើយរកោះទាំងអស់នោះផលិតឡើងនៅប្រទេសណាខ្លះការដែលខ្ញុំធ្វើវីដេអូនេះលើកឡើងគឺដើម្បីឲ្យបងប្អូនបានស្គាល់អំពីសមត្ថភាពរបស់កងទ័ពសៀមនាពេលបច្ចុប្បន្នព្រោះសៀមគឺជាប្រទេសមួយដែលជាប់ព្រំដែនជាមួយនឹងយើងហើយមួយវិញទៀតរវាងខ្មែរនិងសៀមធ្លាប់មានជម្លោះតាមព្រំដែនអញ្ចឹងហើយយើងត្រូវស្គាល់អំពីសមត្ថភាពរបស់កងទ័ពសៀមនាពេលបច្ចុប្បន្នឲ្យបានច្បាស់ឥឡូវនេះកុំឲ្យខាតពេលយូរតោះយើងទៅស្គាល់រកោះទាំងអស់របស់សៀមមានប្រមាណគ្រឿងប្រភេទអ្វីខ្លះហើយរកោះទាំងអស់នោះទំនើបដល់កម្រិតណាមកទល់ឆ្នាំ2024នេះកងទ័ពសៀមមានរកោះសរុបទាំងអស់788គ្រឿងដែលគិតរួមទាំងរកោះប្រយុទ្ធធនធ្ងន់និងរកោះប្រយុទ្ធធនស្រាលដែលបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពហើយបច្ចុប្បន្នសៀមបានបញ្ជាទិញរកោះប្រយុទ្ធធនធ្ងន់និងធនស្រាលចំនួន200គ្រឿងបន្ថែមទៀតពីលើរកោះដែលមានស្រាប់ចំនួន788គ្រឿងបច្ចុប្បន្នកងទ័ពសៀមមានរកោះ6ប្រភេទទាំងធនធ្ងន់និងធនស្រាលដែលកំពុងបម្រើការនៅក្នុងជួរកងទ័ពរកោះទាំងអស់នោះរួមមានដូចខាងក្រោមទី1រកោះ Commando Stingray គឺជារកោះប្រយុទ្ធធនស្រាលដែលផលិតឡើងដោយសហរដ្ឋអាមេរិកចំពោះរកោះ Commando Stingray នេះអាមេរិកផលិតជាពិសេសសម្រាប់តែកងទ័ពសៀមប្រើប្រាស់តែប៉ុណ្ណោះក្រៅពីសៀមគ្មានប្រទេសណាមួយផ្សេងទៀតមានប្រើឡើយរកោះនេះសៀមមានប្រើចំនួន106គ្រឿងហើយបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពសៀមនៅក្នុងឆ្នាំ1989រហូតមកដល់បច្ចុប្បន្នចំពោះលក្ខណៈពិសេសនិងលក្ខណៈបច្ចេកទេសរបស់វាវាមានទម្ងន់ 22.6 តោនមានប្រវែង 9.3 ម៉ែត្រជាប្រវែងសរុបទាំងកណ្ដុងកំភ្លើងទទឹងប្រវែង3ម៉ែត្រហើយនិងកម្ពស់ 2.7 ម៉ែត្ររកោះនេះប្រើប្រាស់យោធិនចំនួន4នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់អ្នកបញ្ចូលគ្រាប់ម្នាក់និងមេបញ្ជាការម្នាក់រកោះនេះបំពាក់កំភ្លើងធំទំហំ105មីលីម៉ែត្រហើយបានបំពាក់ជាមួយនឹងកំភ្លើងយន្ត2ដើមដែលរួមមានកំភ្លើងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រជាកំភ្លើងយន្តសម្រាប់ការពារអាកាសធុនស្រាលនិងកំភ្លើងយន្ត 7.62 មីលីម៉ែត្រចំនួន1ដើមរកោះនេះប្រើប្រាស់ម៉ាស៊ីនមសុតដែលមានកម្លាំង535សេះប្រើប្រាស់កង់ប្រភេទកង់ច្រវាក់វារត់នៅក្នុងល្បឿន70គីឡូម៉ែត្រក្នុង1ម៉ោងរត់បានចម្ងាយ480គីឡូម៉ែត្រចំពោះតម្លៃរបស់រកោះនេះពុំមានការបញ្ជាក់ថាវាមានតម្លៃប៉ុន្មានក្នុងមួយគ្រឿងនោះទេទី2រកោះ SV-101 Scorpionគឺជារកោះប្រយុទ្ធធនស្រាលនិងជារកោះសម្រាប់ឆ្លូបការដែលផលិតឡើងដោយប្រទេសអង់គ្លេសរកោះនេះស្ទីមមានប្រើប្រាស់ចំនួន150គ្រឿងរកោះ SV-101 Scorpion នេះដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពនៅក្នុងឆ្នាំ1973រហូតមកដល់បច្ចុប្បន្នវាធ្លាប់ប្រឡូកនៅក្នុងសង្គ្រាមដូចជាសង្គ្រាមអេរ៉ាក់អេរ៉ង់សង្គ្រាម Falklandការប៉ុនប៉ងធ្វើរដ្ឋប្រហារក្នុងប្រទេសហ្វីលីពីនឆ្នាំ1989សង្គ្រាមឈូងសមុទ្រនិងវិបត្តិទីក្រុងឆាមបៅការកោះ SV-101 Scorpion នេះមានទម្ងន់ 8.074 តោនមានប្រវែង 5.288 ម៉ែត្រទទឹង 2.134 ម៉ែត្រហើយនិងកម្ពស់ 2.102 ម៉ែត្ររកោះនេះប្រើប្រាស់យោធិនចំនួន3នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់និងអ្នកបញ្ចូលគ្រាប់ម្នាក់រកោះនេះបំពាក់កំភ្លើងធំ90មីលីម៉ែត្រចំនួន1ដើមនិងកំភ្លើងយន្ត 7.62 មីលីម៉ែត្រ1ដើមរកោះនេះប្រើប្រាស់ម៉ាស៊ីនមសុតដែលមានកម្លាំង190សេះវាប្រើប្រាស់កង់ប្រភេទកង់ច្រវាក់វារត់បានចម្ងាយ756គីឡូម៉ែត្រវារត់នៅក្នុងល្បឿន 72.5 គីឡូម៉ែត្រក្នុង1ម៉ោងចំពោះតម្លៃរបស់រកោះនេះពុំមានការបញ្ជាក់ថាវាមានតម្លៃប៉ុន្មានក្នុងមួយគ្រឿងនោះទេ
ទី3រថក្រោះ M48A5 PI គឺជារថក្រោះប្រយុទ្ធធុនធ្ងន់ផលិតឡើងដោយសហរដ្ឋអាមេរិករថក្រោះនេះសៀមមានប្រើចំនួន105គ្រឿងវាត្រូវបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពនៅក្នុងឆ្នាំ1952រហូតមកដល់បច្ចុប្បន្នរថក្រោះនេះវាត្រូវបានប្រឡងនៅក្នុងសង្គ្រាមជាច្រើនដូចជាសង្គ្រាមត្រជាក់វិបត្តិនៅលីបង់ឆ្នាំ1958សង្គ្រាមអាណានិគមព័រទុយហ្គាល់សង្គ្រាមវៀតណាមហើយនិងសង្គ្រាមស៊ីវិលនៅកម្ពុជាឡាលោកក្រោះនេះវាមានតម្លៃ3,990ដុល្លាររហូតដល់3,151,479ដុល្លារក្នុងមួយគ្រឿងគឺជាតម្លៃនៅក្នុងឆ្នាំ2023រថក្រោះនេះវាមានទម្ងន់ 49.6 តោនវាមានប្រវែង 9.3 ម៉ែត្រទទឹង 3.65 ម៉ែត្រហើយនិងកម្ពស់ 3.1 ម៉ែត្រហើយវាប្រើប្រាស់យោធិនចំនួន4នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់អ្នកបញ្ចូលគ្រាប់ម្នាក់ហើយនិងមេបញ្ជាការម្នាក់រថក្រោះ M48 និងរថក្រោះ M48A3 វាបំពាក់កម្លាំងធំ90មីលីម៉ែត្រហើយរថក្រោះ M48A5 វាបំពាក់កម្លាំងធំ105មីលីម៉ែត្រលើសពីនេះវាបានបំពាក់កម្លាំងយន្ត2ដើមដែលរួមមានកម្លាំងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រគឺជាកម្លាំងយន្តសម្រាប់ការពារអាកាសធុនស្រាលនិងកម្លាំងយន្ត 7.62 មីលីម៉ែត្រចំនួន1ដើមរថក្រោះនេះវាប្រើប្រាស់ម៉ាស៊ីនប្រភេទ Continental AV1790V12 Aircoolant Gasoline មានម៉ាស៊ីន12សីឡាំងមានកម្លាំង650សេះវាផ្ទុកប្រេងបាន760លីត្រទៅ1100លីត្រទៅតាមសេរីផ្សេងៗហើយវាប្រតិបត្តិការបានចម្ងាយ113គីឡូទៅ490គីឡូម៉ែត្រទៅតាមប្រភេទសេរីរបស់វាហើយវារត់នៅក្នុងល្បឿន48គីឡូម៉ែត្រក្នុងមួយម៉ោងទី4រថក្រោះប្រយុទ្ធ M60A1 គឺជារថក្រោះប្រយុទ្ធធុនធ្ងន់ផលិតឡើងដោយសហរដ្ឋអាមេរិករថក្រោះនេះសៀមមានប្រើប្រាស់ចំនួន178គ្រឿងក្នុងនោះរថក្រោះ M60A1 RISE ចំនួន53គ្រឿងនិងរថក្រោះ M60A3 TTS ចំនួន125គ្រឿងដោយរថក្រោះក្នុងនោះ M60A3 TTS ចំនួនប្រហែល32ទៅ38គ្រឿងត្រូវបានសៀមយកទៅឲ្យអ៊ីស្រាអែលធ្វើការអភិវឌ្ឍបន្ថែមទៅលើ TISCS HMA ប្រព័ន្ធបញ្ចូលគ្រាប់ប្រព័ន្ធគ្រឿងអេឡិចត្រូនិកប្រព័ន្ធកំភ្លើងធូរ៉ែគឺជាផ្នែកប៉មខាងលើនៃដំបូលហើយនិងប្រព័ន្ធបើកបរជាដើមរថក្រោះនេះត្រូវបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពក្នុងឆ្នាំ1959រហូតមកដល់បច្ចុប្បន្នរថក្រោះនេះត្រូវបានប្រឡូកនៅក្នុងសមរភូមិសង្គ្រាមជាច្រើនក្នុងនោះគេក៏បាននិយាយថាវាធ្លាប់បានប្រឡូកនៅក្នុងចំនួនព្រំដែនកម្ពុជាសៀមផងដែររថក្រោះ M60A1 RISE មានតម្លៃ703,278ដុល្លារហើយរថក្រោះ M60A3 TTS វាមានតម្លៃ 1.292 លានដុល្លារក្នុងមួយគ្រឿងរថក្រោះ M60A1 វាមានទម្ងន់ 52.6 តោនរថក្រោះ M60A3 វាមានទម្ងន់ 54.6 តោនវាមានប្រវែងសរុបទាំងកណ្ដុងកំភ្លើង 9.309 ម៉ែត្រសម្រាប់រថក្រោះ M60A1 ហើយប្រវែង 7.3 ម៉ែត្រគឺរថក្រោះ M60A3 ហើយកម្ពស់របស់វា 3.27 ម៉ែត្រដូចគ្នាវាប្រើប្រាស់យោធិនចំនួន4នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់អ្នកបញ្ចូលគ្រាប់ម្នាក់និងមេបញ្ជាការម្នាក់រថក្រោះនេះបានបំពាក់កម្លាំងធំ105មីលីម៉ែត្រហើយនិងកម្លាំងយន្ត2ដើមដែលរួមមានកម្លាំងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រគឺជាកម្លាំងយន្តសម្រាប់ការពារអាកាសធុនស្រាលនិងកម្លាំងយន្ត 7.62 មីលីម៉ែត្រចំនួន1ដើមវាប្រើប្រាស់ម៉ាស៊ីនមស៊ូតប្រភេទ Continental AVDS 1790
12 V12 Aircolette Twin Turbo ដែលមានម៉ាស៊ីន12សីឡាំងវាមានកម្លាំង550សេះវាផ្ទុកប្រេងបាន1457លីត្រវាប្រើប្រាស់កង់ប្រភេទកង់ច្រវាក់វារត់នៅក្នុងល្បឿន48គីឡូម៉ែត្រក្នុង1ម៉ោងរត់នៅលើផ្លូវជាតិហើយរត់នៅលើផ្លូវលំ19គីឡូម៉ែត្រក្នុង1ម៉ោងវារត់បានចម្ងាយ500គីឡូម៉ែត្រទី5រថក្រោះ T84 Upload T គឺជារថក្រោះប្រយុទ្ធធុនធ្ងន់ដែលផលិតឡើងដោយប្រទេសអ៊ុយក្រែនរថក្រោះនេះសៀមមានប្រើប្រាស់ចំនួន49គ្រឿងរថក្រោះនេះត្រូវបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពឆ្នាំ2009រហូតដល់បច្ចុប្បន្នហើយរថក្រោះនេះធ្លាប់បានប្រឡូកនៅក្នុងសង្គ្រាមរុស្ស៊ីអ៊ុយក្រែននៅពេលបច្ចុប្បន្នលក្ខណៈពិសេសរបស់រថក្រោះនេះវាមានទម្ងន់51តោនមានប្រវែង 7.075 ម៉ែត្រទទឹងប្រវែង 3.400 ម៉ែត្រហើយនិងកម្ពស់ 2.800 ម៉ែត្រវាប្រើប្រាស់យោធិនចំនួន3នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់និងមេបញ្ជាការម្នាក់ចំពោះកំភ្លើងរបស់វាបំពាក់កំភ្លើងធំ125មីលីម៉ែត្រ Smooth Bokkan មានគ្រាប់46គ្រាប់នៅក្នុងបន្ទប់គ្រាប់ហើយនិងបំពាក់កំភ្លើងជន2ដើមដែលរួមមានកំភ្លើងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រគឺជាកំភ្លើងយន្តសម្រាប់ការពារអាកាសធុនស្រាលនិងកំភ្លើងយន្ត 7.62 មីលីម៉ែត្រចំនួន1ដើមរថក្រោះនេះគឺប្រើប្រាស់ម៉ាស៊ីនម៉ាស៊ុតដែលមានកម្លាំង1240ទៅ1500សេះវាអាចផ្ទុកប្រេងបាន1140លីត្រវាប្រើប្រាស់កង់ប្រភេទកង់ច្រវាក់វារត់បានចម្ងាយ500គីឡូម៉ែត្រវារត់នៅក្នុងល្បឿន70គីឡូម៉ែត្រក្នុង1ម៉ោងរត់នៅលើផ្លូវស្រួលហើយរត់ល្បឿន45គីឡូម៉ែត្រក្នុង1ម៉ោងរត់លើផ្លូវពិបាកទី6រថក្រោះ VT4 គឺជារថក្រោះប្រយុទ្ធធុនធ្ងន់ដែលផលិតឡើងដោយប្រទេសចិនរថក្រោះនេះកងទ័ពសៀមមានប្រើចំនួន60គ្រឿងរថក្រោះ VT4 គឺជារថក្រោះស៊េរីទំនើបបំផុតរបស់ប្រទេសចិនវាត្រូវបានដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពឆ្នាំ2017រហូតមកដល់បច្ចុប្បន្នរថក្រោះនេះផលិតឡើងដោយក្រុមហ៊ុន Norinco របស់ប្រទេសចិនវាមានតម្លៃ 4.9 លានដុល្លារក្នុងមួយគ្រឿងវាមានទម្ងន់52តោនមានប្រវែង 10.10 ម៉ែត្រទទឹងប្រវែង 3.44 ម៉ែត្រហើយនឹងកម្ពស់ 2.40 ម៉ែត្ររថក្រោះនេះវាប្រើប្រាស់យោធិនចំនួន3នាក់ក្នុងពេលប្រតិបត្តិការដែលរួមមានអ្នកបើកបរម្នាក់អ្នកបាញ់ម្នាក់និងមេបញ្ជាការម្នាក់រថក្រោះ VT4 បំពាក់កម្លាំងធំប្រភេទ ZPT98A ទំហំ125មីលីម៉ែត្រ Smooth Bokkan វាមានគ្រាប់38គ្រាប់ក្នុងនោះ22គ្រាប់ផ្ទុកនៅក្នុងបន្ទប់គ្រាប់រួចជាស្រេចហើយវាត្រូវបានបំពាក់ជាមួយនឹងកំភ្លើងយន្ត2ដើមដែលរួមមានកំភ្លើងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រគឺជាកំភ្លើងយន្តសម្រាប់ការពារអាកាសធុនស្រាលនិងកំភ្លើងយន្ត 7.62 មីលីម៉ែត្រចំនួន1ដើមរថក្រោះនេះវាប្រើប្រាស់ម៉ាស៊ីនម៉ាស៊ុតប្រភេទ VT E1 V12 ដែលមានម៉ាស៊ីន12សីឡាំងវាមានកម្លាំង1200សេះវាប្រើប្រាស់កង់ប្រភេទកង់ច្រវាក់វារត់បានចម្ងាយ500គីឡូម៉ែត្ររត់នៅក្នុងល្បឿន70គីឡូម៉ែត្រក្នុង1ម៉ោងខ្ញុំបាទសូមអរគុណសម្រាប់ការគ្រប់គ្រងនិងទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗ